បួសបួសទៅភិក្ខុសង្ឃឃើញមកបួសច្រើនគ្នាអញ្ចឹងអង្គុយជំនុំគ្នាថ្ងៃមួយអង្គុយជំនុំគ្នាក្នុងសាលាជំនុំជំនុំប្រពុតត្រង់សួរភិក្ខុសង្ឃទាំងឡាយជំនុំគ្នារឿងស្អីនោះមិនគិតសិក្សាពីរឿងធម៌អាវិន័យត្រៃសិក្ខាទេគិតតែជំនុំគ្នានោះភិក្ខុថាបបិទ្ធព្រះអង្គដោយចម្រើនភិក្ខុកំពុងជំនុំគ្នាសរសើរពីបារមីព្រះអង្គថាព្រះអង្គអស្ចារ្យណាស់កើតជាកូនស្ដេចហើយចេះចេញទៅបួសបានបើអ្នកខ្លះបានសបោហូបសបោចុកអញ្ចឹងចាញ់ទៅបួសមិនរួចទេព្រះអង្គកើតជាពូស្ដេចហើយអស្ចារ្យរត់ចោលទ្រព្យសម្បត្តិទៅបួសអញ្ចឹងបានគិតថាឃើញថាព្រះអង្គមានបារមីកសាងខ្លាំងប្រកែណាព្រះអង្គថាអូប៉ុណ្ណឹងមានអីអស្ចារ្យភិក្ខុទាំងឡាយពីកាលពីដើមមកតថាគតកើតជាទេមយៈនោះអស្ចារ្យជាងនឹងទៀតហ៎ថាប៉ុណ្ណឹងព្រះអង្គនៅស្ងៀមដល់នៅស្ងៀមភិក្ខុសង្ឃកើតជាចងល់រឿងនឹងអាម៉េចនោះតាមសួរព្រះអង្គបបិទ្ធព្រះអង្គដោយចម្រើនកាលព្រះអង្គកើតជាទេមយៈនោះមានរឿងអាម៉េចទៅព្រះអង្គសូមរតនាព្រះអង្គសម្ដែងប្រាប់បើអញ្ចឹងភិក្ខុទាំងឡាយចាំស្ដាប់តថាគតនឹងសម្ដែងឲ្យស្ដាប់ឥឡូវញាតិញោមចង់ស្ដាប់ទេទេមយៈព្រះអង្គថាសម័យកាលនោះឯងតបាតកាតិករាជាសោយរាជនៅនគរពរិណសីវិច័យដនអត់មានកូនសោះជាមួយនឹងនាងចន្ទីអត់មានកូនសោះក៏នាំគ្នាសមាទានឧបោសថជាមួយបរិវារ16,000នាក់ធ្វើពិធីសុំកូនសុំនោះសុំមិនស្ទើសុំក្តៅពីក្រុមដល់ឋានសួគ៌ក្តៅដល់ព្រះអង្គព្រះអង្គនៅមិនសុខអូឯនោះធ្វើពិធីសុំកូនសម្បើមណាស់ចាត់កូនឲ្យមួយចុះមកមិនតែចាត់ពីណាចាត់ពពោធិសត្វហ្នឹងឲ្យចុះមកកើតពពោធិសត្វក៏ចុះមកចាប់បដិសន្ធិប្រសូតបានមែនអរណាស់ញោមអើយនិយាយពីអត់កូនផងគ្រាន់តែកូនប្រសូតតែភ្លាមចេះតែដេកផ្ងាបីតាមតែហ្មងក៏បីដាហ្នឹងហើយធ្វើស្ដាច់កាត់ក្តីអីគេបីយកទៅញោមបីយកទៅដល់ទៅកាត់ក្តីចំអ្នកតូចអើអានេះធ្វើតូចខុសហើយវាយវា100,000អើយកទៅអាម៉ាក់អរខាងនេះយកវាទៅចាក់ដោយដាវនឹងលំពេងហើអានោះយកទៅវាយធ្វើបាបចេះអញ្ចោះកូនក្មេងហ្នឹងអាយុតែមួយខួបស្ដាប់យល់អត់ទាំងអស់ភ័យញ័រតត្រិតនឹកឃើញថាអូវ៉ោយអញវ៉ោយធ្វើនឹងបាបនរកប្រែតហើយធ្វើបាបសត្វទៀតហើយនឹកឃើញភ័យស្ដាច់កលែងមើលឃើញកូននេះកូនហ្នឹងតំណងលឺទៅភ័យថ្ងៃក្រោយលែងយកមកឲ្យសាលាកាត់ក្តីកុំឲ្យកូនលឺយកទៅដាក់អាកលែងបលាំងសោរៀបពីក្រមស្វេតតែឆាត់ញោមចូលវាំងឃើញអាឆាត់រួតត្រួតត្រួតហ្នឹងដាក់ពីក្រមហ្នឹងកូនហ្នឹងដេកងាងើយទៅលើកលែងឃើញអាយ៉ាឆាត់រួតអូកលែងសោរៀបនឹកឃើញយីអញមកពីណាចេះអញមកពីឋានសួគ៌អង្ការពីមុនពីឋានសួគ៌អញមកពីនរោអង្ការពីមុនពីនរោអញទៅពីតំណឹងទៅអញពីដើមជាស្ដាច់តើសោរៀបនៅតំណឹងហើយប្រាប់តែធ្លាក់នរោអស់កាលយូរចេញពីនរោទៅទៅកើតឋានសួគ៌ឥឡូវមកពីឋានសួគ៌មកតំណឹងវិញបើអញឡើងធ្វើស្ដាច់អញមកក៏ទៅទៀតហើយអញពេលព្រោះថាមិនបានមានធ្វើបុណ្យកុសលអីជួនកាលធ្វើអំពើបាបបើអញ្ចឹងនឹកទាំងវែងតែហ្មងធ្វើម៉េចណោះដើម្បីកុំឲ្យគេឲ្យសោរៀតមិនចង់សោរៀតសោះអាចុះបើនិស័យសន្សំថាមិនចង់ធ្វើស្ដាច់ទៅហើយដល់អញ្ចឹងស្រាប់តែទេវតាទេវតាដែលជាម្ដាយពជាតិមុននៅរាសាស្វេតឆាត់ហ្នឹងឲ្យតំណឹងប្រាប់ថាបើសិនជាចង់ទៅបួសចង់ចេញផុតពីការសោរៀតមានតែទៅបួសហើយបើអាចទៅបួសបានមានតែធ្វើកធ្វើថ្លង់ទៅកុំនិយាយកុំស្ដីធ្វើកធ្វើថ្លង់ធ្វើដូចខ្វាន់ខ្វងចាប់ពីថ្ងៃនងមកលែងនិយាយលែងស្ដីដាក់ឲ្យដេកអាមិចក៏មិនខ្ចីនិយាយមិនខ្ចីបង្រះនិយាយពីគ្រូបារោហិតព្រឹទ្ធាចារហោរាកាន់ក្តារកាន់ដីសគូកវិសទួសទាយវៃអតៈចេញមកអតុយសិតតែប្រកែណា
សត្វកូននឹងបានជាស្ដាច់កូននឹងបានជាអ្នកធំអស្ចារ្យឥឡូវកូនគ្មានស្ដីអីមួយម៉ាត់សោះហើយមិនជាកូននឹងអញ្ចឹងពិសោធន៍សាកមើលសិនបានមួយឆ្នាំចាប់ផ្ដើមពិសោធន៍យកនំចំណីមកដាក់ឲ្យកូននឹងមើលពីព្រោះកូនគេតែវាឃើញនំមានសបាចាប់ផ្លាប់កូននឹងដាក់នំមកមិនមិនខ្ចីយកអស់មួយឆ្នាំពិសោធន៍នំក៏មិនខ្ចីហូបក៏តែឃ្លានខ្លាំងណាស់ហូបបន្តិចបន្តួចអីចឹងធ្វើដូចថាមិនស្ដីមិននិយាយដូចមនុស្សចម្លែកខុសគេដល់ឆ្នាំទី2ដាក់ផលផ្លែឈើផលានុផលប្រមូលផ្លែឈើខ្ចាស់ចៃទុំយកមកដាក់ហើយនៅនឹងមិនមែនតែម្អងឯងណាប្រមូលបរិវារដែលកើតជាមួយគ្នានឹងបានរាប់រយយកមកដាក់នៅជាមួយកូនគេដតីឃើញតែផ្លែឈើតែដើមគ្នាបញ្ញាយប្រពន្ធទេសាត់ដេកឲ្យស្ពីងអត់មានខ្ចីទៅអើពើជាមួយផ្លែឈើមិនតិចដល់ចឹងទៅពិសោធន៍អស់មួយឆ្នាំទៀតដែលអត់កើតសោះអីចឹងក៏បានរត់ធ្វើមកចេះបានលើក្រោយទៀតដាក់ពិសោធន៍មកតាទៀតគឺដាក់គ្រឿងកៃឡាប្រដាប់លេងខ្មែរយើងថាបៃលុកបៃលោមានតឡោកមានតុកតាមានអីប្រដាប់លេងកូនគេឃើញតកូនអាទេកូនឡានតុកតាទៅដើមគ្នាលេងបញ្ញាយប្រពន្ធទេសាទមិនខ្ចីលេងដាក់ស្អីក៏មិនខ្ចីលេងអស់មួយឆ្នាំឥឡូវ3ឆ្នាំពិសោធន៍3ឆ្នាំនៅតែអត់បានកាអីឆ្នាំទី4រៀបចំចង្ហាន់ឲ្យឆ្ងាញ់ឆ្ងាញ់ដាក់ឈ្ងុយមានឆាមានជៀនមានលីងអីចឹងសពយ៉ាងអីចឹងទៅឲ្យឈ្ងុយឆ្ងាញ់ឲ្យព្រះអង្គនឹងចូលចិត្តអត់ខ្ចីអើពើអត់ខ្ចីបង្រះអត់ខ្ចីត្រេកតាអើជាមួយអស់មកតាចឹងទៀតទៅអស់មួយឆ្នាំទី4ហ្នឹងដូចជាមិនអើពើមិនអាឡោះអាឡៃមិនសោកស្ដាយអីជាមួយដល់តែឆ្នាំទី5មួយឆ្នាំទៀតដាក់ភ្លើងយកព្រះអង្គដាក់ក្នុងទីងឹតឈឹងឈឹងអត់ភ្លើងឲ្យភ្លឺបើកភ្លើងឲ្យភ្លឺឲ្យព្រះអង្គភ្ញាក់មិនខ្ចីភ្ញាក់ទៀតណាប៉ាកែដល់ម្លឹងណាញោមដល់ឆ្នាំទី6ទៀតពិសោធន៍ម្ដងហ្នឹងយកពោះយកតម្រៃយកតម្រៃធំធំយកមកបង្រៀនឲ្យស្ទាត់ហើយឲ្យតម្រៃហ្នឹងទៅព្រិចព្រះអង្គប៉ុន្តែកុំឲ្យព្រិចត្រូវឲ្យព្រិចប្រខប់ខោឲ្យព្រះអង្គភ័យឲ្យចេះស្ទុះចេះត្រែងគេតម្រៃមកបាល់មកព្រិចមកចិលអាម៉េចព្រះអង្គមិនខ្ចីមើលផងធ្វើមិនខ្ចីដឹងទាំងអស់អស់មួយឆ្នាំទៀតដល់ឆ្នាំទី7យកពោះមកតែមកមិនដឹងប្រពន្ធណាខ្លះទេសម័យនោះប្រពន្ធនឹមប្រពន្ធដើមជែកអីមិនដឹងទេយកមកយកមកឲ្យខំចិលព្រះអង្គរុំព្រះអង្គមិនខ្ចីអើពើទៀតណាញោមប៉ាកែដល់ម្លឹងដល់តែឆ្នាំទី8អាយុ8ឆ្នាំយកមហោស្រពម្ដងប្រមូលអស់អ្នកប៉ាកែរួមអ្នកប៉ាកែច្រៀងប៉ាកែលេងភ្លេងអាភ្លេងគេសម័យនោះនឹងភ្លេងអីខ្លះទេយកមកឲ្យព្រះអង្គត្រេកតាអាលនឹងមហោស្រពនឹងលបាញ់លបាំមិនខ្ចីត្រេកតាអាលទៀតអស់មួយឆ្នាំទៀតហើយញោមអស់មួយឆ្នាំទៀតអត់ត្រេកតាអាលដល់ចឹងទៅអ្នករមសៀវបាយនឹងចេះតែរស់ផុតពីនឹងទៅទៀតយកគ្រឿងសត្រាវុធមកចលោមានដាវមានបថៅមានលំពេងមានកបិតសពបែបយ៉ាងយកមកបញ្ញុយព្រះអង្គអស់មួយឆ្នាំទៀតនៅតែព្រះអង្គមិនខ្លាចឆ្នាំទី11យកត្រែរនណាប៉ាកែផ្លុំត្រែផ្លុំសាំងមកផ្លុំឲ្យទៅហឹងឲ្យព្រះអង្គឆ្លងហ្មងនៅតែមិនឡើងទៀតដាក់ត្រែឡើងទៀតស្គរឆ្នាំទី12យកស្គរមកទុំហ្មងដាក់ស្គរក្បែរលបលបទុំឲ្យព្រះអង្គភ្ញាក់នៅតែមិនខ្ចីភ្ញាក់ទៀតបើអស់ពីដល់10ឆ្នាំហើយនឹងជាអ្នកមានបុណ្យអីអញ្ចឹងដល់អញ្ចឹងទៅពិបាកណាស់ញោមបន្ទាប់ពីនោះដាក់ភ្លើងពិសោធន៍ភ្លើងនឹងមាន2បែបមួយបែបនឹងដាក់ឲ្យព្រះអង្គភ្លឺឲ្យព្រះអង្គខ្លាចឆេះហើយមួយបែបទៀតនឹងដុតរោលហ្មងដុតរោលភ្លើងក៏នៅតែព្រះអង្គមិនអើពើដល់អញ្ចឹងទៅយកអាគ្រឿងសំអុយមកលាបពេញខ្លួនម្ដងមកឲ្យរួយរោមឲ្យព្រះអង្គភ្ញាក់
លៀបអមិញលៀបទៅមិនខ្ចីភ្នាក់ទៀតមិនខ្ចីអើពើទៀតដល់អាយុគ្រប់16ទៅហើយពោប្រមូលស្រីស្អាតស្អាតយកមកលួងលោមតែហ្មងហើយលួងលោមធ្វើម៉េចក៏នៅតែព្រះអង្គមិនអើពើសោះអស់16ឆ្នាំស្ដាច់ខ្ញាល់ហ្មងគ្រូហោរាទាំងអស់នេះគ្មានបានការទោះទាយកូនឯងសិតតែឯណាអ្នកមានបុណ្យអ្នកប្រាជ្ញមកជួយសัตว์លោកមានបុណ្យស្អី6 10ឆ្នាំដល់ហើយគ្មានចេះនិយាយគ្មានចេះស្ដីហោហោរាអស់នេះគ្មានបានការហៅហៅមកទីម្ដងទៀតហោរាមកអង្គុយវាយភ្នែនបត់ជើងថ្វាយគុំស្ដាច់រួចទៅគូលេខអតគុណចុះគុណឡើងរាប់ដៃរាប់ជើងទៀតណាគិតមើលទៅលេខគ្មានខុសអីផងលេខត្រូវទាំងអស់កូននឹងល្អបំដឹងថាម៉េចបើស្ដាច់ខ្ញាល់អញ្ចឹងហើយចាក់បដោយអូព្រះអង្គឲ្យតាមពិតនៅទូលបង្គំមិនច្រឡោះអីទេកូននឹងអាក្រក់ណាស់ប៉ុន្តែទូលបង្គំនឹងមិនហ៊ានថាដូចព្រះអង្គសិតទៅសុំដាក់នៅសមាធិនៅប៉ោសុតផងហើយបរិវារ 16,000 អ្នកសុំគ្រឹកគ្រឿងកូនទេវតាឲ្យផងហើយទូលបង្គំមកថាកូនអាក្រក់កូនអន់ទៅវាមិនសមហើយអញ្ចឹងក៏ចាក់បដោយតាមព្រះអង្គនឹងតាមពិតកូននឹងអាក្រក់ណាស់តើព្រះអង្គយកកូននឹងទៅកប់ទាំងរស់បានបានហើយកំបោតាមផ្លូវនៅមៀងគុលឲ្យចេញច្រកខាងលិចតាមទ្វារអបមៀងគុលយកអតិសអបមៀងគុលសេអបមៀងគុលទៅបោចែដល់អញ្ចឹងទៅមហាសីពមេដាលឺអញ្ចឹងយំតែមកបោកខ្លួនមិនមែនទេរូបរាងកូនមិនមែនកមិនមែនថ្លង់ទេមុខមាត់ក៏មិនមែនកថ្លង់មានថ្មិញមានមាត់មានដាតមិនថ្លង់ទេប៉ុន្តែព្រះអង្គបាននិយាយទៅយំអោបកូនកូនហើយកូនឯងនិយាយទៅកូនកូនឯងនិយាយមកស្ដីរកម៉ែមួយម៉ាត់មកម៉ែយំក្នុងចិត្តអស់17ឆ្នាំហើយកូនកូនឯងនិយាយមកម៉ែយំអស់16ឆ្នាំហើយដល់អញ្ចឹងទៅអង្វរស្ដាច់ព្រះអង្គហើយព្រះអង្គសុំឲ្យកូនឡើងសោយរាជ7ឆ្នាំមកទុកទុក7ឆ្នាំសិនទៅមិនព្រមសុំ7ខែ7ខែមិនព្រមឥឡូវសុំ7ថ្ងៃទៀតសិនទៅកុំឲ្យយកទៅកប់ទាំងរស់សុំ7ថ្ងៃទៀតឲ្យសោយរាជតែ7ថ្ងៃគេលោកកូននឹងនិយាយឡើងវិញស្ដាច់យល់ព្រមឲ្យ7ថ្ងៃម៉ែនឹងមកយំអោបទៀតកូនកូនឯងនិយាយទៅកូននិយាយរកម៉ែមួយម៉ាត់មើលកូនឯងនិយាយមកជាបន្តិចក៏ដោយឲ្យតែកូនឯងនិយាយកូនឯងនិយាយមកនៅតែមិននិយាយដល់ថ្ងៃទី7គេយកកូនទៅមែនដល់តែគេយកទៅម៉ែនឹងយំខ្សឹកសួលអ្នកបច្ចាឃាតដែលបោទៅនឹងវាចាប់ច្រឡំមកទាំងអស់ថាទៅយកសេះអបមង្គលទៅយកចំសេះមង្គលតឹមអាទេសអបមង្គលតឹមចំអាទេសមង្គលល្អជាងគេថាបោទៅទីខាងលិចមិនចេញលិចចេញទីខាងកើតឯណោះបោវឹងទៅដល់ដាក់កូននឹងຕົកទៅនឹងជីកដីកប់ទាំងរស់តែនេះស្ងាត់ល្អណាស់កំពុងឲ្យជីកដីបងនៅលើអាទេសនឹកថាអញគេយកមកបោះចោលគេកប់ចោលឥឡូវខ្លាយជាមនុស្សលែងមានម៉ែលែងមានឪទៀតហើយគឺគេលះបងហើយលែងមានជាពាក់ដូចខ្មែរយើងថាគ្មានជាពាក់ណានាមរៀលទៀតទេអស់ហើយបើអញ្ចឹងសាកល្បងសិន16ឆ្នាំនេះទ្រាំសំងំដូចនៅក្នុងផ្ទៃដែរមិនមាត់មិនអីហ្នឹងសាកល្បងសិនយកដៃឆ្វេងកម្រឹកដៃស្ដាំកម្រឹករួចលាចុះលាឡើងអឡោះបានយកដៃស្ដាំមកច្បាច់ដៃឆ្វេងច្បាច់ជួយលើកពុតចុះពុតឡើងកម្រឹកដៃឆ្វេងបានទៀតយកដៃទៅចាប់ជើងចាប់ទាញពុតចុះពុតឡើងបត់បែនបានលើកឈរឡើងអាឡោះដៃអាឡោះជើងហាត់ប្រានមកប្រាវមានសាច់ដុំមានកម្លាំងហ្មងសាកល្បងមើលគ្នាគេ2នាក់អញម្នាក់អញចាប់ឈ្នះដែរអត់ឧបមាអញ្ចឹងណាថាអូអាចចាប់បានម្នៃទេអាម៉ាត់ប៉ុណ្ណឹងបើហ៊ានតែចាប់អញកប់ក្នុងដៃអញរើឈ្នះសាកបន្តិចមើលសិនរកអីចាប់បានចាប់អាក្បាលអាទេសហ្នឹងហ្មងចាប់អាក្បាលអាទេសហ្នឹងលើកអាទេសហ្នឹងឡើងលើសាក់មកលើករួចចេញដបងហ្មងលេងហងណែលេងបបិលដបងហ្មងញោមលែងហួនក្បាច់ប្របលអាទេសនឹងខ្ញាល់លើនឹងទៅខ្ញុំណាដល់តែចេញកងហ្វូទៅហើយ
ដល់ចឹងទៅអាម៉ាត់នោះមិនចាប់អារម្មណ៍ទៅទៀតថាប្របិលក្នុងកពីថាដូចប្របិលកូនក្មេងប្របិលអាទេសជោអាទេសឈើលេងចឹងហើយដាក់អាទេសនឹងចោះដើរទៅលបមើលពីក្រោយគេអ្នកជីកដីទៅហៅសួរណែលោកជីកដីធ្វើអីនោះឯនោះកំពុងជីកហត់ផងខ្ចីងាកមើលជីកកប់កូនស្ដាច់ហីមិនតែមិនកប់កូនស្ដាច់កូនវាជាងាយខុសគេកើតមកមិនចេះនិយាយមិនចេះស្ដីគេយកឲ្យមកគេឲ្យយកមកកប់ចោលហ្នឹងមិនងើបមើលទេគាត់និយាយចឹងហើយព្រះអង្គនឹងសម្ដែងទៅរំលងតាមពិតក្រោយពីងើបឡើងមកព្រះអង្គយកខោអាវមកថ្វាយបានខោអាវស្លៀកពាក់តនុយយើងហៅថាតនុយស្អាតស្រួលបួលហើយពេលហ្នឹងស្លៀកហំហានស្រួលបួលហើយស្អាតណាស់ដល់ចឹងទៅសួរថាណែឯងជីកធ្វើអីថាជីកកប់កូនស្ដាច់នេះមិនតែកប់កូនស្ដាច់កូននឹងមិនចេះនិយាយកូនចង្រៃគេឲ្យកប់ចោលហ្នឹងកើតមក6ដល់10ឆ្នាំអត់ចេះស្ដីម៉ាត់កោថ្លង់ដល់ចឹងឯនេះធ្វើបញ្យលណែណែឯងជាអាម៉ាត់កម្រើស្ដាច់មិនឯងទៅកប់កូនស្ដាច់ចឹងអត់ត្រូវទេយើងនៅក្រោមដើមឈើណាគេមិនឲ្យកាច់ដើមឈើនោះទេណាចឹងយើងគួរតែដឹងគុណចិត្តទៅរសើរចុះរសើរឡើងនិយាយចុះនិយាយឡើងណានេះពីណាគេគាត់និយាយធល់ល្អម៉េចតលេងព្រោះម៉េចដៀងភ្នែកតិចងាកមើលស្អាតម្លេះមកពីណាចេះដល់ឃើញស្អាតម្លេះដឹងថាអើព្រះអង្គតាយីព្រះអង្គនិយាយបានអូព្រះអង្គចេះនិយាយតាព្រះអង្គចេះដើរលើតែចឹងព្រះអង្គទៅវិញទៅវាំងវិញបើព្រះអង្គទៅវិញខ្ញុំព្រះអង្គបានលៀបច្រើនមុខគេឲ្យលៀបខ្ញុំព្រះអង្គគេឲ្យយកសាក់តំណាញឯងព្រះអង្គទៅវិញតោះទៅវិញថាយើងមិនទៅទេអាម៉ាត់គេយកយើងមកបោះចោលហើយយើងខ្លាចទៅជាមនុស្សគ្មានអនាគមក្រងទៀតទេយើងអត់ទៅវិញទេអូយព្រះអង្គទៅវិញទៅព្រះអង្គដល់លួងបាត់អញ្ចឹងព្រះអង្គខំទៅណាណាព្រះអង្គខំទៅណានៅនឹងហើយពេលនេះបោះអាទេសវឹងត្រឡប់ទៅវាំងវិញមហាសីអត់ទៅណាទេឈរចាំតែមើលផ្លូវគេយកកូនអញទៅកប់បាត់ឃើញមកវិញសោះម្ដាយណាចាំមើលផ្លូវកូនដល់តែឃើញអាទេសមកវិញងាកមើលក្នុងអាទេសអត់ឃើញកូនទឹកភ្នែកលាមកទៀតទៅបាត់កូនអញគេកប់ទាំងរស់បាត់ទៅហើយរត់ទៅចាប់អាម៉ាត់សួរមិនអាម៉ាត់យកកូនខ្ញុំទៅកប់កូនខ្ញុំមានបង្រះខ្លះទេអាម៉ាត់ថាតនាងជាម្ចាស់កូនមិនកោទេមិនថ្លង់ទេនិយាយបានស្អាតណាស់សំឡេងព្រោះណាស់មែនជាអាម៉ាត់មែនមែនឥឡូវពុកមិនជឿតែមើលទាំងអស់គ្នាគ្រាន់តែប៉ុណ្ណឹងផ្អើលក្រឹកស្ដេចថាយើងក៏ទៅដែរទៅទាំងអស់គ្នាអាឡៃទៅគេរៀបរយតំណាទៅឯណោះបួសស្រាច់លាកពាក់ជាតបោះបួសរួចស្រាច់កាច់មែកឈើកាច់ផ្លឹកឈើមកក្រាលធ្វើកទេលដាក់ដាំទឹកក្តៅទឹកអីសម្រាប់ធ្វើដូចតាយស័យនៅក្នុងព្រៃស្រាប់ចឹងដឹងថាកាលនេះមានភ្ញៀវមកហើយបើចឹងចាំទទួលភ្ញៀវស្លៀកពាក់ជាអ្នកបោះរួចស្រាច់ដល់តាទេសក្បួនស្ដាច់ទៅអាម៉ាត់គ្រប់គ្រឿងទៅដល់កន្លែងហ្នឹងញោមស្រាប់តែបាត់អាភេទសង្ហាមិញហ្នឹងចេញជាភេទអ្នកបោះស្អាតច្រឡឹងឡឹងចឹងទៅស្ដាច់ក៏ទៅសួរថាយីព្រះអង្គឲ្យព្រះអង្គសាច់ឈាមនៅក្មេងស្រស់ឆ្លាតប៉ុណ្ណឹងព្រះអង្គមកបោះធ្វើអីព្រះអង្គគួរតែនៅក្នុងវាំងនោះមានស្រីស្នំក្រុមអាការបំរើឆ្វេងស្ដាំមិនខ្វះមិនកលាស់ធ្វើឲ្យព្រះអង្គសบายក្នុងប្រតិយបានព្រះអង្គបញ្យលប្រាប់ថាអត់សบายចឹងទេព្រះអង្គសบายនឹងបួសព្រះអង្គសบายនឹងសោយស្លឹកឈើឆាន់ស្លឹកឈើឆាន់តាមបែបតាយស័យតបោះនៅក្នុងព្រៃក៏លួងឲ្យទៅក៏មិនទៅណែនាំចុះឡើងយ៉ាងឡើងព្រះអង្គសំដែងប្រាប់វិញមហារាជដែលអាត្មាពីជាតិមុនបានធ្វើជាស្ដាច់នៅកន្លែងនេះអាត្មាស្លាប់ទៅកើតក្នុងនរកអស់កាលយូរឡើងចេញពីនរកទៅឋានសួគ៌ឥឡូវអាត្មាមកទីនេះទៀតឲ្យអាត្មាទៅសោយរាជ្យវិញតើប្រមាណឆ្នាំអាត្មានឹងទៅនរកវិញរងទុករាប់លានសែនឆ្នាំតើការសប្បាយជាមួយស្រីស្នំប្រមាណថ្ងៃនោះវាសមដែរទេបើទៅរងទុករាប់លានសែនឆ្នាំក្នុងនរកដល់គិតចុះគិតឡើងយើងទាំងអស់គ្នាអត់មានអ្វីនឹងអាចយកទៅបានទេ
រូបរាងកាយទ្រព្យសម្បត្តិមាសពេជ្រកែវកងយើងមានប៉ុណ្ណាទីបំផុតស្លាប់ចោលទាំងអស់តែគ្នាដៃជើងភ្នែកតិចចំហមុខមាត់ខំលាបម្សៅឆ្លោះកញ្ចក់លាបក្រែមតបតែងខ្លួននឹងទីបំផុតមានពេលណាយកទៅបានស្លាប់ចោលទាំងអស់អកត្រក់ស្លាចៅពេញមកជូនមិនទាន់ហ៊ានប្រើអកមាចៅយកមកជូនបត់ទុកក្នុងហាប់មិនទាន់ហ៊ានប្រើទីបំផុតស្លាប់ចោលទាំងអស់គ្មានយកអីទៅទេទ្រព្យសម្បត្តិមានបានប៉ុណ្ណាក៏ដោយបើមានបុណ្យទានខ្លះជាតិក្រោយនឹងអាចកើតជាទេវតាឬកើតជាមនុស្សវិញបើអត់បុណ្យទេនឹងទៅនរកប្រែតរាប់លានសែនឆ្នាំឬក៏មកកើតជាសត្វដេរឆានគោក៏បីឆ្កែឆ្មាជាង4កតុយមួយហើយដល់គិតសពសពទៅសង្វេគចង្អល់តែគ្នានឹងអើបើចឹងអញក៏មិននឹងនៅបានប្រហែលថ្ងៃទៀតទេស្លាប់ទៅវិញមិនដឹងថាកើតជាតិក្រោយជាស្អីបួសដែរទៅមួយក៏បួសមួយក៏បួសអាមាតទៅមកទាំងអស់បួសទាំងអស់គ្នាហ្មងដល់ចឹងស្ដេចនឹងបួសដែរអគ្គមហេសីបួសដែរបួសទាំងបានន័យសាមញ្ញថាបួសទាំងម៉ែបួសទាំងឪបួសទាំងអាមាតទាំងអស់ពួកអ្នកនគរសង្វេគនាំគ្នាខ្លះអ្នកលក់បាត់តាទៅហ្មងអញប៉ុណ្ណឹងល្មមចិត្តដល់ថ្ងៃស្លាប់ហើយលែងលក់បាត់រៀនបាត់តូបទៅបួសគេដែរទៅបួសព្រៀតពួកស្ដេចដតៃឯណោះឮតែថាស្ដេចនឹងទៅបួសហើយនៅសល់នគរហើយពួកយើងលើកតបទៅវាយយកនគរលើកតបមកកងពលខ្នាប់ពួកកងពលមកដល់ឃើញសត្វអ្នកបួសចោះអ្នកបួសឡើងជ្រះថ្លាយីឃើញគេធ្វើអំពើល្អគេសាងអំពើល្អគេរួចចាក់ទុកទោសអញនៅសាងបាបនឹងទៅរកប្រមាណលានជាតិទេលែងតែដើមនគរតែដើមឯងបួសគេងឯងទៅបួសហើយទាំងអស់តែគ្នាពេញតែប្រៃសត្វតលោកអាចព្រៀបសត្វតបោះសត្វអ្នកបួសបួសពេញតែប្រៃក្នុងសម័យកាលនោះអូញាតញោមពុទ្ធបរិស័ទពុទ្ធសំដែងប្រាប់ពិខុសំស្ដាប់ឲ្យហោបទាំងអស់អង្គចឹងស្ដាប់ចប់ទៅបានសរសើរថាបារមីព្រះអង្គចេញបួសក្នុងកាលនោះអស់ចាខ្លាំងខ្លាមែនអញ្ចឹងណាញោមណាឃើញណាតម្រាំបានបួសធ្វើក6ដល់10ឆ្នាំហើយយើងឥឡូវនេះមិនបាច់ធ្វើកឯណាឲ្យតែខ្លាំងតែចង់បួសបានផ្លែតអាត្មាហ្នឹងក៏ចង់បំបួសដែរហ្នឹងឲ្យតែមានពីណាគេឲ្យកូនបួសនឹងអាងយកទៅបំបួសព្រាមមិនបាច់ធ្វើកហើយក៏មិនបាច់ធ្វើថ្លង់ណាក៏មិនបាច់នាំពិសោតអីច្រើនឲ្យតែចង់បួសងាយណាប៉ុន្តែមិនអញ្ចឹងឯណាគេថាបួសបានអាស្រ័យនិស័យទៅទៀតតើអត់និស័យបួសអត់បានមានអ្នកដែលមិនបួសនោះគេនិយាយធូរនិយាយធូរតែអ្នកមិនបួសទេបួសស្អី4 10ថ្ងៃសឹកវិញមួយឆ្នាំសឹកវិញអញមិនបួសទេតើអញបើថាបួសបួសមិនសឹកមកអញបើថាបួសបួសមិនបាច់សឹកមកអ្នកថាអញ្ចឹងគ្មានតែបួសទេហើយបើបួស7ថ្ងៃសឹងតែអត់បានពីព្រោះអាចិតថានឹងហើយដែលជាសម្ដែងបកប្រែត្រឡប់ទៅវិញប្រាប់ថាខ្លួននឹងមិនអាចបួសបានទេនោះប៉ុន្តែដោយសារកិលេសវាដឹកនាំឲ្យនិយាយមនុស្សធ្លាប់សាងអំពើមើលងាយគេមកដល់ចឹងទៅវាចេះតែចេញអាមាត់និយាយទៅដឹងតែមើលស្រាលគេដឹងតែលើខ្លួនអញក្រនបើរហូតអញបើថាបួសបួសមិនសឹកប៉ុន្តែអញមិនបួសតែបួសបួសមិនសឹកទៅមិនរួចតើអត់នេសាយទៅមិនរួចទេគេឲ្យឆានត្រាប់មិនបាច់ដើរបិណ្ឌក៏ទៅមិនរួចដែរតើតើមាននេសាយបើអញ្ចឹងមនុស្សទាំងរយទាំងពាន់អ្នកចេះតែមកបួសបានហើយញោមណាឥឡូវយើងគិតពីរឿងបួសបួសបានគ្រឹកក្រែងហោហែស្រាប់តែព្រះអង្គព្រះនិព្វានចោលយើងទៅពិខុសងយំព្រាតទីរាយពេលនេះព្រះអរហន្តអត់យំទេអ្នកមិនទាន់សម្រេចធម៌យំស្ដាយណាស់ព្រះអង្គព្រះនិព្វានទៅចោលយើងហើយចាប់ពីពេលនេះទៅយើងមិនដឹងថាបានព្រះឯណាបានគ្រូឯណាទៀតទេយំសោកស្ដាយមានលោកតាចាស់មួយអង្គសពតពិខុណែវើយាហុសោទាំងឡាយយំធ្វើស្អីសាមណៈនឹងនៅណាធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសតលតណានលបលបលែបលែបអែបអែបអបអបបានត្រូវហើយបើសាមណៈនឹងព្រះនិព្វានបាត់ទៅហើយយើងមិនស្រួលហាបប្រតិបត្តិអីក៏បានដែរស្រាញ់យើងចង់ឆាន់អីចង់សបាយអីស្រាញ់យើងបាច់វិន័យត្រៃសិក្ខាអីមិនស្រួលទៅយំសោកស្ដាយធ្វើអីពួកអរព្រះរហន្តលើតែចឹងអូអត់កើតទេ
សាសនាព្រះអង្គព្រះនិព្វានទៅទំបានប្រមាណថ្ងៃសោះមានពាក្យចម្រុងចម្រាស់ឡើងប៉ុណ្ណឹងហើយតម្រាំរាប់រយឆ្នាំរាប់ពាន់ឆ្នាំទៅមុខទៀតមិនដឹងយ៉ាងណាទេដល់ចឹងសង្វេគកើតឡើងថ្មងញោមដល់តែសង្វេគកើតឡើងទៅក៏បានប្រជុំវិខោសង្ឃធ្វើសង្ឃាយនីផ្ទៀងផ្ទាត់ធម៌វិន័យជាហោហែមកដល់តែអត់ពីប្រពុតទៅសាសនាជាតែបែកបាក់បែកទៅជាពួកវច្ជីបុត្របកើតនិកាយមកក្រុមតែឯងទៅដល់ចឹងទៅស្ដេចទាំងឡាយក៏នាំគ្នាធ្វើសង្ឃាយនីឧបធម្មតមកណាញោមណាត្រាប់តែដល់ជំនាន់ធម្មាសោកនេះក៏នាំគ្នាអភិរក្សសាសនានឹងដេញចាប់លោកខលខូចនឹងចេញអស់លោកខ្លែងខ្លាយផ្សឹកចេញអស់ទុកលោកបរិសុទ្ធល្អធ្វើឲ្យសាសនារុងរឿងរីកចម្រើនវិញទៅពុទ្ធសករាជ300ជាងនឹងទៅនមស្ការទីប្រសូតដល់ពុទ្ធសករាជ301ក៏ទៅបួសខ្លួនឯងដោយចិត្តជ្រះថ្លាស្រឡាញ់សាសនាកសាងបច្ចេកដី 84,000 ឲ្យធ្វើបុណ្យក្រឹកក្រែងទៅសួរព្រះមោគ្គល្លិពតតេសថាបបិទ្ធប្តីជាប្រគុណដល់ចម្រើនខ្ញុំកណាកសាងចេតិយ 84,000 ហើយបានកំពុះគេបានចូលចិត្តជ្រះថ្លាអីក្នុងពុទ្ធសាសនាប៉ុណ្ណឹងឈ្មោះថាជាញាតិចិត្តរបស់ពុទ្ធសាសនាហើយនៅមកលេខប៉ុតតែសទ្ធេឆ្លើយថានៅទេញោមមិនតាន់ជាញាតិចិត្តពុទ្ធសាសនាទេហ៎ទៅធ្វើបុណ្យមកកណោមិនក៏មិនតាន់ញាតិចិត្តអញ្ចឹងនៅខ្វាយទៀតថាខ្វះកូនបួសតើតាញោមញាតិណាមានកូនបួសបានឈ្មោះថាញាតិចិត្តពុទ្ធសាសនាបាទអញ្ចឹងកូនមានតែ2ឲ្យបួសទាំង2ហ្មងទៅសង្ឃមត្តាថេរី1ហើយនឹងមហន្តថែនឹង1ឲ្យបួសទាំង2បួសឲ្យយកសាសនាទៅផ្សាយនៅស្រុកយាកពីដើមមកគឺប្រទេសសេរីលង្ការុងរឿងរីកចម្រើនធ្វើអត្ថកថានៅកន្លែងនោះដល់តែសាសនាផ្សាយនៅកន្លែងនោះធ្វើអត្ថកថារីកចម្រើននៅកន្លែងនោះអ្នកស្រុកនឹងសួរតែហ្មងបបពិតប្រដៃជាប្រគុណអ្ហ្មិចទៅឲ្យសាសនាតាំងនៅក្នុងស្រុកខ្ញុំផងនឹងរឹងមាំឲ្យនៅអាមហានថេឆ្លោយទៀតតែមិនតន់រឹងមាំទេញោមហ៎មិនគុំតន់រឹងនៅខ្វះអីនៅខ្វះកូនអ្នកស្រុកនឹងមិនតន់មានបួសបើអត់មានកូនអ្នកស្រុកនឹងបួសមិនរឹងទេសិតតែអ្នកបួសមកពីស្រុកគេតែលោកនិមន្តទៅវិញអស់អត់ដដែលដូចចឹងតើមានអ្នកស្រុកនឹងបួសបានមានអ្នកថែអាសាវត្តដោយវត្តស្វាយជ្រុំអញ្ចឹងបើមានអ្នកស្រុកស្វាយជ្រុំនឹងបួសបាននៅថែអាសាបានវែងឆ្ងាយហើយបើថាអត់មានអ្នកស្វាយជ្រុំសោះទេតែយកសិតតែអ្នកស្វាយណាមកយកមកដាក់ទៅអានឹងយកអ្នកស្រុកផ្សេងមកដាក់ទៅដល់ពេលគេត្រឡប់ទៅវិញអស់ទៅចប់ហើយអត់មានអ្នកនៅថែទាំទេហើយបើយើងអ្នកបួសនៅនេះដោយលោកតាអញ្ចឹងបួសនៅនឹងហើយសឹកទៅមកធ្វើបុណ្យនៅវត្តហ្នឹងចាស់ទៅចូលមកកសាងវត្តហ្នឹងទៀតអីចឹងតើតើមានកូនអ្នកស្រុកបួសបានអ្នកស្រុកឡង្ការនាំគ្នាប្រមោះកូនប្រមោះចៅហោហែមកហើយបានធម្មាសោកចាត់ឲ្យភិក្ខុសង្ឃទៅជួយផ្សាយសាសនាដល់បានមហន្តថេទៅឡង្ការហើយចាត់2អង្គទៀតមកខាងយើងឯនេះតោនថេនឹងឧត្តរថេមកប្រទេសខ្មែរយើងអត់ទាន់មានអ្នកបួសអត់ទាន់មានអីទេតែតាមមានពុទ្ធសាសនាមកតាមអ្នកជំនួញឯតាមកំពង់ផែប្រទេសម៉ាឡាយូកំពង់ផែអូកែកំពង់ផែតាមបលឹងក៏មកតាមកម្ពុជាក្រោមដល់តែមានសាសនាអីមកក៏មិនទាន់មានអ្នកបួសទេស្រាប់តែគេកំពុងឲ្យជឿសាសនាព្រាហ្មណ៍សាសនាព្រហ្មញ្ញខ្លះជឿអរុកអរិយណតាគេឲ្យលោក2អង្គនឹងយកសាសនាមកផ្សាយលោកមកតាមផ្លូវទឹកឡើងសទៅមកដល់ញោមឲ្យវាចៃដនស្រុកខ្មែរប្រមាណថ្ងៃនោះវាចេះតែមានអាកូនក្មេងលងទឹកងាប់ចាស់គាត់ជំនឿថាជើងកបអរិយទឹកហើយប្រកបជាមានជើងកបចាប់ក្មេងត្រៀមតែអាវុធត្រៀមតែដាវលំពេងចាំចាក់ហើយតែឃើញអរិយទឹកឡើងមកចាប់កូនក្មេងទៀតចាក់ពាត់ចាក់ឲ្យបានដល់ថ្ងៃនេះស្រាប់តែលោក2អង្គមកឡើងចំទៅនឹងហើយគេមិនដែលឃើញលោកស្អីជិះលោកគាត់ប្រកាសហលីងស្លៀកគេក្រហមមកហ្នឹងហើយគ្នាព្រៀត
អរិយទឹកឡើងមកហើយវើយអរិយទឹកឡើងមកហើយវើយមានអ្នកណាកបិតប្រថាល់ដើរលំពេងទៅព្រូទៅពាត់លោកហ្មងអរិយទឹកចង់មកចាប់ខុងក្មេងអរិយទឹកលោកលើកដៃរៀថាញោមអាត្មាមិនមែនអរិយទឹកទេអាត្មាអ្នកបួសអ្នកបួសមកផ្សព្វផ្សាយសាសនាទៅយល់គេចុះឡើងចុះឡើងទៅបានគេស្ដាប់យល់ថាអ្នកបួសអញ្ចឹងទៅសំដែងធម៌ឲ្យគេស្ដាប់អ្នកខ្លះស្ដាប់ធម៌ជាប់ទៅថ្វាយខ្លួនចូលជាឧបាសកខ្លះជាឧបាសិកាខ្លះឲ្យកូនបួសតាមដល់តែឲ្យកូនបួសបានច្រើនឡើងច្រើនឡើងអ្នកខ្លះថ្វាយដីប្រគេនធ្វើវត្តធ្វើបាចេះតែមានវត្តមួយម្ដងមួយម្ដងហូរហែរហូតមកដល់យាយតាកសាងវត្តថ្វាយជ្រុំបានវត្តពេញស្រុកខ្មែរបានលោកពេញស្រុកខ្មែររហូតទោះបីសង្គ្រាមម្ដងផ្ដាច់ជីវិតលោកអស់សង្គ្រាមម្ដងជាពីរដងហូរហែរមកក៏ដោយឥឡូវឃើញពូជដូកកើតមានវិញដដែលហើយចេះទោះបីគេប្រមិតមិនឲ្យជឿក៏លួចជឿក្នុងចិត្តដែរមានអ្នកបួសមកទល់សពថ្ងៃឥឡូវប្រវត្តិអ្នកបួសសំដែងប៉ុណ្ណេះបានណាកម្ពុជាតាថាជីលោកមកពីណាមកទេទេឯងប្រញាប់ទៅផ្ទះផងទេឈប់ដល់អញ្ចឹងទៅវរទៀតប៉ុន្តែអាត្មាចង់ឲ្យបានជាប់ក្នុងខ្សែអាប់ហ្នឹងសម្រាប់ផ្សាយតាមវត្ថុដែរហើយពុទ្ធបរិស័ទអានិសងអ្នកបួសហើយនឹងផលប្រយោជន៍អ្នកបួសនេះសំដែង2ម៉ោងមិនអស់ផងសពថ្ងៃណែដែលរងរឿងរីចម្រើនកុំភ្លេចគុណអ្នកបួសខ្ញុំបការណាកោតសរសើរបដិជាប្រគុណកែវរតនៈនេះនិងសហការីប្រមាណអង្គធ្វើការជាមួយរាប់ឈ្មោះមិនអស់បដិជាប្រគុណយ៉ាងឈឿនជាមសជាតិអីជាដើមនេះនៅនឹងព្រៃវែងជាមួយខ្ញុំកណា4 5ឆ្នាំបដោះបដាល់ក្មេងឲ្យជឿពុទ្ធសាសនាបានច្រើនរយអ្នកណាសង្ឃចូលខ្ទង់ពាន់ផងហើយបានដោយសាសនាគំរូលោកដឹកនាំនឹងសពថ្ងៃហ្នឹងគេយកអាគំរូហ្នឹងទៅដឹកនាំតាមឃុំតាមស្រុកហ្នឹងឃើញថាអស់ទាញក្មេងៗចូលវត្តវាអារាមហ្នឹងខ្លះបានបួសខ្លះបានរៀនសូត្រចេះដឹងពុទ្ធសាសនាបានច្រើនហើយឥឡូវនេះលោកបានទៅរៀនសូត្រចេះដឹងមកដឹកនាំនៅកន្លែងនេះទៀតអីចឹងយើងគិតថាប្រវត្តិដើមរបស់ខ្មែររៀនសូត្រមានចំណេះចេះដឹងពីប្រសង់ទេពីសាសនាទេញោមដើមមើលទៅសាលារៀនបឋមសិក្សាមកស្រុកខ្មែរ 99% គឺនៅក្បែរវត្តទាំងអស់មកពីដើមមិនទាន់មានក្រសួងអប់រំក្រសួងសិក្សាធិការអ្នកដែលឲ្យរៀនសូត្រគឺប្រសង់វត្តអារាមអ្នកបង្ហាត់បង្រៀនក្មេងបើមិនជឿដើរសួរតាតាជំនាន់ណូម៉ូពុទ្ធាយោសទ្ធំគាត់ដឹងតែទាំងអស់បង្រៀនអក្សរសត្រានឹងចេះដឹងពីវត្តពីបាតាំងពីក្បាច់ក្បូរចម្លាក់អក្សរសាស្ត្រខ្មែរពេលមានភ័យមានសង្គ្រាមមានចម្បាំងគេដុតចោលកំទេចអក្សរសាស្ត្រវប្បធម៌ខ្មែររត់មកជ្រោកទាំងវត្តឯងដល់តែចប់សង្គ្រាមរៀនចេញពីវត្តទៅវិញមិនថាតែខ្មែរទេប្រទេសជប៉ុនខ្លាយជាប្រទេសរុងរឿងផ្នែកខាងបច្ចេកវិទ្យាទំនើបហ្នឹងចប់សង្គ្រាមលោកលើកទី2ជប៉ុនប្រមូលក្មេងមកដាក់រៀនតាមវត្តដែរហ្នឹងហើយបានជាសពថ្ងៃជប៉ុនខ្លាយជាអ្នកចេះដឹងអញ្ចឹងវត្តអារាមហ្នឹងជួយមនុស្សសត្វច្រើនណាស់ណាញោមបង្ហាត់បង្រៀនឲ្យចេះដឹងនៅក្នុងច្បាប់ខ្មែរសពថ្ងៃកូនខ្មែរមិនចេះមិនដឹងអនក្ខរភាពអ្នកណាខ្លះជាអ្នកមានទោសអ្នកណាមានកំហុសរាប់ទៅប្រសងនឹងដែរមានកំហុសដែរឆានបាយឆានយ៉ាងហ្នឹងអ្នកស្រុកហ្នឹងមិនជួយបង្រៀនកូនអ្នកស្រុកហើយអញ្ចឹងបើកូនគេល្ងង់ទោសប្រសងដែរណាហើយអញ្ចឹងបានប្រសងមានទួលនីតិអប់រំស្បផ្សាយបើនិយាយពីកាច់ចកោតប្រសងចូលកាច់ពីក្នុងច្បាប់កាច់ពីក្រៅទេស្វ័យត្បិតតែប្រទេសជាតិមានច្បាប់ប៉ុន្តែច្បាប់អប់រំពីក្រៅឯងហើយបើយើងបើកឡានអញ្ចឹងបើយើងដើរកាច់ចកោតពីខាងក្រៅឡានហ្នឹងវាទៅមុខងាយស្រួលទេបើយើងចូលទៅប្រជាពីក្នុងល្អណាស់មនុស្សយើងធ្វើអំពើអាក្រក់អាស្រ័យចិត្តទេញោមចិត្តអ្នកដឹកនាំធ្វើហើយបើយើងមកការពារតែផ្លូវកាយខាងក្រៅហ្នឹងអាចិត្តមិនគិតការពារវាប្របាដែរអញ្ចឹងឯប្រសងនេះចូលទៅការពារផ្លូវចិត្តចូលទៅបញ្ជាចិត្តហើយបើបញ្ជាចិត្តអូសទាញបានហើយលែងធ្វើអាក្រក់ហើយវាមិនស្រួលអញ្ចឹងបានថាចលនាប្រសងបំពោះហ្នឹង
អបរំផ្លូវចិត្តវត្តអារាមកន្លែងទទួលអ្នកដាច់កំសត់ទុរគតវត្តអារាមទទួលអ្នកជំងឺទទួលអ្នកកំព្រាអនាថាអ្នកវិកលចរិតវត្តអារាមអ្នកដំណើរឆ្ងាយមកជុំសម្រាកនៅត្នេះមានកិច្ចប្រជុំអីក៏មកស្នាក់នៅក្នុងវត្តអារាមយកកន្លែងជាទីប្រជុំជនយាយយាយខ្លះរបស់ជាងាយក៏បញ្ជូនទៅវត្តដែរអានឹងជ្រូកកញ្ចក់5កញ្ចក់6ទុកបង្កើតទេខ្លាចជាងាយយកទៅដាក់វត្តជាងាយជាងាយលោកទៅចោះខ្លះលោកទៅបិណ្ឌអើលោកយកមកទៀតឲ្យតែបានខ្លះលោកទៅបិណ្ឌបាត់ដឹកគុណនោះឈឺច្រើនណាស់យកផ្ញើជំងឺទៅចោលផងយកទៅវត្តផងអើយកមកហើយខ្លះគេថាអើគេក្របស្បែកហ្នឹងគេបកស្បែកហ្នឹងឲ្យលោកបកស្បែកអាចជាងាយអើលោកបកយកមកវត្តមកជាងាយលោកម្ដងមកអីចឹងលោកសុកចិត្តទាំងអស់អាកូនណាផ្ដៅម្បានអានេះផ្ដៅម្បានហែយកទៅផ្ញើលោកបងវាឲ្យលុតចេញម្ដងអើអាកែលែងបានមិនយកមកដាក់លបងកូនរៀនប្រកែមែនទេគេថាមកពីពូជគេដល់កូនគេរៀនអន់មកពីលោកមិនផឹងបង្រៀនមកពីគ្រូនោះបានតែកូនឯងរៀនមិនចេះអត់ដដែលយើងកូនខ្លួនយើងផ្ទាល់ម្នាក់ពីរផងយើងថាល្អឧបបាក់និយាយអោយបបាក់ទឹកភ្នែកឲ្យចុះតម្រមលោកមិនមែនកូនខ្លួនឯងផងនឹងមានតែងាយស្រួលឯណាបង្រៀនកូនគេញោមហើយប្រើចិត្តអាសាសពយ៉ាងតម្រមយើងចេះយើងដឹងបានគេថាគុណវត្តអារាមនឹងអ្នកបួសជួយសង្គមជួយជាតិជួយសាសនាសម្បំណាស់ហើយបើរកប្រយោជន៍មិនឃើញទេយ៉ាប់ហើយចាំមើលអាត្មាសំដាយពីអ្នករកប្រយោជន៍មិនឃើញពុទ្ធសាសនាគេថាបួសនឹងជួយជាតិជួយសាសនាជួយខ្លួនឯងតាមធម៌បានអានិសងសងគុណឪពុកម្ដាយគេថាសងស្អីពេញកំឡោះពេញអីអត់ទៅហើយនៅដាំបាយម៉ែឪហូបឯងមកនៅស៊ីស្រាប់ឲ្យម៉ែឪដាំបាយយកទៅឲ្យឯងដល់វត្តថាឯងសងគុណម៉ែម៉ែចាស់ចាស់ឲ្យដាំបាយឯងយកយួរទៅឲ្យឯងហូបដល់វត្តទៀតថាសងគុណម៉ែនោះមកដាំបាយម៉ែហូបបាត់ឈ្មោះថាសងគុណអគេយល់មែនគេឆ្លាតមែនប៉ុន្តែឆ្លាតបានមកចំណិតតូចញ៉ាប់គេនិយាយអញ្ចឹងគេកំពុងបង្ហាញឲ្យយើងដឹងថាគេអត់ចេះទេគេអត់យល់ច្បាស់សាសនាទេញោមខំជឿថាស៊ូឲ្យត្រីមនុស្សស៊ូបង្រៀនមនុស្សឲ្យស៊ូត្រីគេមិនឲ្យត្រីមនុស្សទេលទ្ធិខំជឿថាឲ្យចេះខ្មែរយើងថាស៊ូបង្រៀនមនុស្សឲ្យចេះដាំបាយកុំតែដាំបាយឲ្យហូបតែដាំបាយឲ្យហូបវាអត់ចេះដាំទេនៅតែឲ្យយើងដាំអញ្ចឹងបង្រៀនឲ្យវាចេះដាំទៅតែម្ដងវាចប់បាទបង្រៀនស៊ូត្រីក៏ចឹងដែរពុទ្ធថាធម្មទានឈ្នះអមិសទានបង្រៀនឲ្យមនុស្សចេះធ្វើល្អតែមកទៅយើងមិនបាច់ទៅធ្វើល្អឲ្យគេទេយ៉ាងណាមិញណាម៉ែឪខ្លះមិនដែលចូលវត្តវាអារាមទេនិយាយដើមលោកទៀតផងនោះនិយាយដើមអាចារ្យមិនស្រួលអត់ដែលចូលវត្តទេដល់តែមានកូនមួយមកបួសមានឯណាចេះមកគេដែរចេះមកវត្តហោះបងក៏មកលេងលោកប្អូនមានស្គរគ្រាប់មានតែស្គរម៉ែក៏ចេះចូលវត្តចូលវត្តមកធ្វើបុណ្យញោមឃើញទេបើយើងនៅដាំបាយជូនគាត់ពិតជាគាត់បានហូបមែនហូបតែ2-3ថ្ងៃ2-3ឆ្នាំគាត់ស្លាប់ទៅចុះបាបប្រកាន់គាត់ទៅនរកប្រែតរាប់លានតានឆ្នាំនោះយ៉ាងណាប៉ុន្តែបើគាត់យកបាយមកវត្តហ្នឹងធ្វើឲ្យគាត់ចេះធ្វើអំពើល្អអំពើបុណ្យគាត់បានបាយហូបរាប់លានជាតិទៅមុខរាប់មិនឈ្នះផុតចាក់ទុកអាហ្នឹងមិនវែងជាងណាអ្នកហ្នឹងយល់មែនប៉ុន្តែយល់អត់តាន់ដល់យល់អត់តាន់ដល់អាកន្លែងហ្នឹងយល់ឲ្យដល់មែនតែនមើលគេធ្វើឲ្យម្ដាយឪពុកចេះធ្វើបុណ្យចេះធ្វើសុខខ្លួនគាត់កុំឲ្យយើងនឹងចាំគាត់រហូតឲ្យគាត់នឹងចេះបានបុណ្យបានបាយហូបមិនខ្វះរាល់ជាតិអញ្ចឹងបានម៉ែនឹងចេញរួចពីនរកចេញពីប្រែតដោយសារមានកូនបួសនឹងឯងអញ្ចឹងបានគេថាបួសសងគុណម៉ែតាមួយនោះគាត់បានបួសកូនអត់មានចពោឲ្យកូនស្លៀកលេងអាសបៃសបកឈើក្រាស់ក្រាស់យកមកធ្វើចពោឲ្យកូនដល់ទៅពេលគាត់កូនមុនដើរទៅលាន់ផ្លាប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 ់វាក្រាស់ដូចបាលគាត់ចំណាំលោកកូនអញសនុកចំណាំឲ្យទៅលឺផ្លាប់ផ្លាប់នឹងលោកកូនអញផ្លាប់ផ្លាប់ផ្លែកផ្លាច់នឹងលោកកូនអញដល់ដល់ពេលគាត់ធ្វើអំពើបាបកម្មឯណាមួយធ្លាក់ទៅក្នុងនរកអាហ្នឹងវាមានអញ្ចឹងមនុស្សយើងពេលចិត្តផ្លាប់ទៅអារម្មណ៍ទាញខាងណាទៅខាងក្នុងមុន
ធ្វើបាបប្រមាណក៏ដោយបន់ទាញទៅបន់មុនហើយបានអស់បានមកបាបធ្វើបន់ប្រមាណក៏ដោយបាបទាញទៅបាបសិនបានមកបន់វិញស្រាប់តែគាត់ទៅនរកទៅញោមភ្លើងនរកវាឆេះឡើងវាលឺស្នោផ្លាច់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 នឹកឃើញនេះដូចជាពលលកូនអញនឹកឃើញអើអញបានបួសកូនមួយដែរលកូននោះជួយញោមផងលកូនក្រណាប់ប៉ុណ្ណេះផ្លោងចេញពីនរកហ្នឹងមកណាញោមរួចពីកំណាត់នរកហ្នឹងមកញោមក៏ដែរបានសោយសម្បត្តិទឹកក្នុងឋានសួគ៌ទៅនឹងមិនដោយសារកូនបួសតាមួយបាញ់សត្វ55ឆ្នាំលោកកូនមកបួសឲ្យខាត់ញោមមកឈប់ហើយញោមរសលអធានគេណាលោកកំចេះលោកដល់លោកអស្ចារ្យគេទៅណាទៅដែរខាត់មិនខ្ចីស្ដាប់ញោមឯងរសលអធានគេថាកំចេះទៅណាទៅទៅដល់លោកដល់តែពេលឈឺធ្ងន់មែនតើណាសត្វគាត់ធ្វើបាបប្រមាណមកស្រែកដាក់តែតិចគាត់កម្មនិមិត្តឲ្យឃើញអញ្ចឹងគាត់ភ័យហ្មងវិញវាន់ហ្មងហៅលោកកូនអើយជួយផងលោកកូនលោកមើលទៅយកជួយឲ្យមកទេឲ្យលោកនេនស្តែងមកលោកនេនខ្លះទៅរកផ្ការទូកទៀនមកដាងដៃញោមអើយសោតពុទ្ធគុណធម្មគុណថ្វាយអង្គមព្រះអត់ចេះធម៌មួយម៉ាត់មិនដាល់មកបន់ដែរមកស្ដាប់ធម៌ដូចអញ្ចឹងសោតតាមអាត្មាសូមថ្វាយអង្គមព្រះពុទ្ធថ្វាយអង្គមព្រះធម៌ប្រសងជាអាថាតាមលោកកូនទៅស្រាប់តែស្រែកអើលោកម្ចាស់ជិះលោកម្ចាស់ជិះជិះមានទុក្ខគ្រាមមកច្រើនណាស់ខ្លាច់ខ្លាច់ខ្លាច់ប៉ះហើយលោកពិខុសហ្នឹងអញ្ញឹមគាត់ដាច់ខ្យល់ពេលហ្នឹងការទីចំណល់គេថាមកពីអីគេថាទេវតាមកទទួលគាត់ទៅឋានសួគ៌គាត់បានទៅឋានសួគ៌ដោយសារលោកជួយហ្នឹងរៀបស្រាប់ទៅបានឃើញលោកហ្នឹងឯងបានលោកជួយហ្នឹងទេវតាមកយកគាត់ទៅឋានសួគ៌ខ្ញុំគិតថាអញ្ចឹងបានជាមនុស្សចិត្តស្លាប់គេដាក់អាស្លាត្រួយលើដើមទ្រូងហ្នឹងអាហ្នឹងជានិមិត្តរូបយកតាមរឿងហ្នឹងឯងអញ្ចឹងញោមអ្នកខ្លះត្រួតដាក់ចង្ហាន់លោកធ្លាប់អីចឹងជាប់អារម្មណ៍ឃើញប្រសងហ្នឹងល្អណាស់ហ៎អញ្ចឹងពុទ្ធបរិស័ទមិនតែប៉ុណ្ណោះទៀតសោតម្ដាយឪពុកដែលត្រូវមានទោសធ្លាក់ទៅក្នុងនរកក្នុងប្រែតនឹងអាចរួចពីកំណាត់នរកប្រែតដែលអានិសង្ឃកូនបួសហ្នឹងប៉ុន្តែមិនមែនទោសធ្ងន់ទេញោមណាទោសស្រាលល្មមល្មមរួចពីនរកប្រែតដោយសារយើងអ្នកបួសនេះកូនជាអ្នកបួសនេះហើយក្នុងច្បាប់គេថាហើយអស់សាមណារម្ដាយមកបងវ៉ែដាក់នៅបាតជានោះលំអត់បំរើអ្នកជាបាតជាជូនបនទៅម្ដាយនៅទៅផ្ពផងបង្រើគ្រូឧបជាយាចានអាមាសកាថ្វាយអង្គមព្រឹកល្ងាចចម្រើនធម៌ទៅជូនបនទៅឲ្យឪពុកម្ដាយយើងនឹងឲ្យហៅថាសងគុណគាត់ពេលដែលគាត់យកចង្ហាន់យកមកប្រគេននឹងមិនមែនគាត់មកបង្រើយើងទេគឺគាត់ធ្វើបនខ្លួនគាត់ទេហ៎អញ្ចឹងអាចឲ្យគាត់រួចពីទោសពីនរកពីប្រែតដោយយើងធ្លាប់ដឹងរឿងសុបិននគរមាបាទអាមិនសំដែងវែងគាត់ណកាត់ប៉ុណ្ណេះសុបិននគរមាកើតឡើងមកដោយសារយល់សប់ម៉ែមវែងផ្លូវក្នុងព្រៃដល់ឡើងវែងផ្លូវរុកទៅផត់ពីព្រៃចេញទៅសមុទ្រភ័យហ្មងភ័យស្រែកហៅគេជួយស្រាប់តែចេញអីស្័យមួយឲ្យកៅមនីនាំផ្លូវមកដល់ផ្ទះវិញញាក់ដឹងខ្លួនឡើងយល់សប់ឲ្យប្តីទៅរកហោកាត់សពមើលប្តីទៅឲ្យហោកាត់សពហោហ្នឹងកាត់សពឡើងដឹងថាបានកូនមួយប្រកែណាកូនហ្នឹងអាចជួយឪពុកជួយម្ដាយរួចចាក់ទុកទោសបានដល់អញ្ចឹងទៅបានមែនមិនយូរប្រហែលបានកូនហ្នឹងមែនអាពុកបាញ់សត្វមកយោដល់តែអញ្ចឹងទៅថ្ងៃកូនកើតមកបានមួយរយៈអាពុកក៏ស្លាប់ទៅទៅកើតជាប្រែតកូនហ្នឹងលឺតំណឹងថានៅវត្តជាចង់ទៅធ្វើបុណ្យនៅវត្តជាសុំម៉ែចង់ទៅមើលវត្តទៅឃើញវត្តមែនទៅក៏ចង់ឃើញកូននេនទូចទូចឃើញកូនសះលោកអញ្ចឹងចិត្តជាខ្លាចង់រៀនចង់សូត្រចង់បួសសុំម៉ែក៏មករៀនគេឲ្យមកនៅវត្តមករៀនអសរចេះអសរពីលោកតាបង្ហាត់បង្រៀនទៅជ្រះថ្លាបង្រើប្រសងយូរយូរសុំម៉ែបួសម៉ែមិនអោយបួសថាកូនអោយកូនអត់ពីម៉ែទៅនៅតែកូនឯងមួយទេបើកូនឯងទៅបួសចោលម៉ែមិនម៉ែក៏ព្រាបើកូនឯងទៅចងកម៉ែស្លាប់ឯហើយទៅកូនអើយទៅកូនម៉ែនៅកូនម៉ែស្លាប់បាត់ដែរកូនឯងដឹងដែរមកពីធ្វើការរាល់ថ្ងៃនឿយហត់ប៉ុណ្ណាក៏ដោយឃើញកូនឯងម៉ែមានកម្លាំងហើយបើកូនឯងទៅចោលម៉ែមិនម៉ែវេទនាកុំទៅអីកូនកូននឹងលួងម៉ែវិញថាម៉ែកុំខាត់កូនជ្រះថ្លាណាស់ចង់ឲ្យបានបនសងគុណម៉ែផងជួយឪពុកផងក៏លួងរត់ទៅ
អាពីដើមសុំលោកបួសលោកមិនបំពោះទេម្ដាយមិនអនុញ្ញាតដល់ឥឡូវនេះបានរត់ទៅក៏បានបួសជាសាមណែមែនបួសហើយដល់តែបួសហើយទៅម្ដាយនឹងស្វាងយំរកស៊ីតាមធម្មតាថ្ងៃមួយទូលបាច់អស់មកបោះព្រោះហត់ពេកក្រោមដើមឈើមួយដេកលក់ទៅគេហៅថាផ្លឹកចំពួកយមបាលដើរប្រមូលមនុស្សពួកយមបាលរាល់ថ្ងៃដើរមើលមនុស្សយើងនឹងពីណាកើតមកខំធ្វើបន់ធូរទៀនធ្វើតែបាបទុកនាំជាឥតដីពីព្រោះកន្លែងនេះកន្លែងគេកើតមកគេកសាងបន់កន្លែងគេធ្វើល្អហើយដល់យើងមកធ្វើតែអាក្រក់ឲ្យប៉ះពៀនលើគេគេប្រមូលយកទៅនរកវិញបើទៅដើរគង់ទៅគេប្រមូលទៅមកដល់ឃើញយាយនេះមិនដែលធ្វើបន់ទេចាប់យកទៅតែហ្មងដល់ឲ្យយកទៅទៅថ្វាយយមរាជយមរាជសួរថាមើលយាយធ្លាប់ធ្វើបន់ធ្វើទានអីទេអត់សោះធ្លាប់ធ្វើសិលអីទេអត់សោះអញ្ចឹងរមឃើញទៅយកទៅបោះដំដៅអានោះយកមកបាតបោះទៅដំដៅអា100យោចកលែងឃើញភ្លឹងនរកអូដូចជាពលលោកកូនអញលោកកូនឲ្យជួយញោមផងការឈប់ផោះត្រោផ្លែតយកមកបាចាប់ជើងបោះទៅអា1000យោចការឈប់ផោះត្រោផ្លែតពីមកចេះចាប់យកមកវិញយកមកឲ្យយមរៀងសួរម្ដងទៀតថាមើលយាយខ្ញុំសួរថាមិនដែលធ្វើបន់ទេចុះមិនក៏បោះទៅមានការឈប់ត្រោបានតែខ្ញុំនឹងមានកូនមួយទៅបួសហើយខ្ញុំក៏ប្រាថ្នាថាកូនអើយជួយញោមផងគ្រាន់តែប៉ុណ្ណឹងក៏ការឈប់ត្រោទៅយមរាជបញ្យលប្រាប់ថារួចខ្លួនហើយបានកូនចូលពុទ្ធសាសនាធ្វើល្អប៉ុណ្ណឹងយាយមានទោសប៉ុណ្ណេះអាចរួចខ្លួនបានអាចបញ្ជូនទៅវិញបានប៉ុន្តែកុំឲ្យមកកន្លែងហ្នឹងជាលើកទី2តែខំធ្វើបន់យមបាលក៏ជូនមកដល់ញាក់ដឹងខ្លួនឡើងវិញមកហៅគេហៅឯងលោកកឲ្យទៅជួយបួសកូនខ្ញុំខ្ញុំជឿហើយនរកប្រែតមានពិតប្រាកដទៅជួយបួសទៅប្រាប់ញាវបន់បួសទៅហ្មងទៅដល់ប្រាប់ថ្វាយអង្គមលោកកូនលោកកូននិមន្តសឹកមកលោកកូនលោកកូនឯនោះសរភ្នែកទៅហ្មងហាពីញោមមិញមកអាត្មាសឹកសឹកមកលោកកូនសឹកមកពេលមកចឹងសឹកមកបានខ្ញុំកណាប្រមោះម្ដងទៀតបានទូត្រៃខ្លួនឯងផងអូអញ្ចឹងទេបានលោកក៏សឹកមកបួសម្ដងទៀតបួសជាភិក្ខុតែហ្មងដល់ឲ្យបួសជាភិក្ខុនិយាយពីខ្មោចអពុកតាំងពីស្លាប់ទៅដើរទៅលឹកស្ទុះលឹកឈាមអត់ចំណីអាហារថ្ងៃនេះបានអាហារទឹកតែហ្មងបានដោយសារគេធ្វើបន់ហ្នឹងអត់ទិសផលទៅឯម្ដាយបួសកូនហើយកាន់សិល5តែហ្មងខ្ញុំក៏ដែរអញ្ចឹងទីបំផុតទៅបានឋានសួគ៌ទាំងអស់គ្នាដោយសារអានិសង្ស9អញ្ចឹងបានជាកតុយសត្រាហ្នឹងមានពាក្យអាត្មានោះវាខានសំដែងយូរផ្លេចអស់ទៅកតុយនេះគេថាសម្ដេចភគវីស្ដេចផ្ដែងទេសនាគាថា4បទថាភិក្ខុអើយចូលគ្នាយើងគុតស្ដាប់ធម៌កំណត់ផលភ្លោះនោះណានរូសបរោះសធាស្រេចត្របំពោះទាសាបានជាសាមណេរបាន4ប្រការមួយសោតបានជាភិក្ខុនោះនៃបានផលចំហត់8ប្រកបតសាទៀងក្រៃរីអ្នកដូចជាស្វាមីនោះនៃបានសោយផលថ្លៃប្របីពេចហងអានណាមានចិត្តសធាខ្លាំងពិតបំពោះកូនប្រុសសបរោះស្នេហ៍ស្នងជាសាមណេរហងបានផល8បានឧបសម្បត្តិឡើងជាភិក្ខុថ្មីសល់សំ7នោះបាននឹងសដីថាបាន16កាផងជានីជានោះគឺម្ដាយឪពុករមែងបានរួចទុករំដោះនោះផងហើយបានរមែងរួចចាក់ទុកទោសបាបកម្មពីទាំងឡាយដោយសារអានិសង្សនៃកូនបួសណានានោះបួសភរិយាបានបនអានិសង្សនឹងជាសាមណេរបាន13កាប់ហើយបើបានបួសប្តីនឹងឯងឬក៏ប្រពន្ធនឹងឯងជាភិក្ខុបាន18កាប់បានលោកនិយាយពីអ្នកដែលចង់បួសខ្លួនឯងផ្ទាល់បើយើងនឹងចិត្តចង់បួសជាសាមណេរខ្លួនឯងបានអានិសង្ស30សងគឺ32កាប់ហើយជាភិក្ខុអង្គ60សែនកាប់មកកាប់គឺមួយផែនដីបានបនមួយផែនដីកើតឡើងជាមនុស្សទេផ្ដាល់សោយសម្បត្តិទឹកនឹងឯងមានបរិវារនឹងអស់មួយផែនដីអញ្ចឹងអ្នកពំពោះគេអាម៉េចអ្នកពំពោះគេនឹងពំពោះកូនគេសោះជាសាមណេរបាន4កាប់ពំពោះកូនខ្លួនឯងបាន8កាប់ហើយបើពំពោះកូនគេជាភិក្ខុទៀតបានអានិសង្សនឹងឯងកាន់តែច្រើនទៅទៀតណាញោមហោហើយអ្នកមកជួយហែហមគេគ្រាន់តែជួយហែហមបានអានិសង្សមួយកាប់អ្នកមកជួយខ្វល់ខ្វាយខ្នះខ្នែងក្នុងអានិសង្សបនគេបានអានិសង្ស17កាប់ទៀតឯណោះហើយយើងអានិសង្សច្រើនណាស់រមែងយើងធ្វើឲ្យយើងរួចចាក់ទុកទោសហើយយើងខ្ញុំប្រកាសរណាក៏សូមប្រម៉ែប្រមូលបុណ្យកុសលឲ្យទិសចែកចាយផ្សាយជូនដល់អតីតតំណាច់ប្រសង់គរាជ
អើសម្ដេចព្រះក្សត្រមហាក្សត្រមហាក្សត្រយានីដែលបូជាពលីជីវិតដើម្បីបបផាតជាតិកម្ពុជាសូមឲ្យទទួលអធមនុញ្ញផលអំពីកុសលផលបុណ្យនេះអតីតប្រសងអាចារ្យគណៈកម្មការគ្រប់វត្តគ្រប់អារាមព្រមទាំងគុលទាហាននីតិហានទាំងអស់សូមឲ្យបានសម្រេចអធមនុញ្ញផលដោយសេចក្តីប្រាថ្នារួចចាក់ទុកទោសឯអ្នកនៅរស់រៀនមានជីវិតសពថ្ងៃនេះមានប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតិពុទ្ធបរិស័ទអ្នកមកជួយខ្នះជួយខ្នែងជួយលីជួយសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបលែផ្លែឈើអ្នកដាំអ្នកស្លោអ្នកស្លុកអ្នកថែមប្រហុកអ្នកថែមបើអ្នកថែមប៊ីចេងទាំងចាស់ទាំងក្មេងជីវយីវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភៀវបំរើប្រសងអ្នកជួយហែជួយហោមជួយអមដំណើរនេះមកបួសនឹងអ្នកចូលចាប់អ្នកផលសំបីអង្គម្ចាស់លុយ100រៀលមកកាក់មកសិនបាយមួយវេសណ្ដែងមួយគួស្លាមួយចំណិតមលូមួយស្លឹកទឹកមួយត្លោកអ្នកជួយរៀបតាំងពីបាយសៃបល័យមរូស្លឹកមលូស្លារៀបចំគ្រឿងសក្ការៈបូជាទីទុបការភីប្រាថ្នាប្រយោជន៍ណាពលណាសម្បត្តិណាចូលបានយ៉ាងនោះកំបីអខានឡើយជាពិសេសកំឲ្យស្គាល់ក្រសត់តោយ៉ាលំបាក់វេទនាកំពីប្រត់ប្រាននារីចាក់ចោលបងប្អូនកូនប្រពន្ធប្តីសៃឡើយឲ្យបានគុណប្រពុតប្រធមប្រសំជាប្រទីបបំភ្លឺផ្លូវយើងផុតទុកផុតភ័យលែងវិលកំណាទៅនរកប្រែតនិរជាណាសូរកាយលែងខ្វាក់លែងខ្វិនលែងខ្វងលែងឆ្លងលែងកោលែងលងិតលែងលងងចាប់ពីពេលនេះតទៅមុខភ្លឺស្វាងទាំងអស់គ្នារររជាតិប្រគុណម្ចាស់ញាតិញោមប្រាថ្នាប្រយោជន៍ណាសម្បត្តិណាពណាចូលសម្រេចកំបីអខានឡើយការសម្ដែងសន្មតថាចប់អេវ៉ាំង